បាទសួស្តីបងប្អូនថ្ងៃនេះមកលីងមាន់អំបិលម្ទេសបងប្អូនមុនយើងលីងមាន់យើងត្រូវលីងសាច់មាន់ឲ្យវាក្រៀមសិនបងប្អូនឲ្យឆ្អិនហ្មងណាចាំយើងដាក់អំបិលម្ទេសយើងមិនអំបិលម្ទេសអានេះម្ទេសហើយនឹងមើងខ្ទឹមបងប្អូនខ្ទឹមសបងប្អូនយើងបុកវាម៉ត់ចឹងណាហើយយើងដាក់ទឹកម្ទេសតិចមកឲ្យវាមានពណ៌អញ្ចឹងណាបងប្អូនប្រេងខ្យងអញ្ចឹងណាគ្រឿងជាធម្មតាបងប្អូនដាក់អីដាក់តាមហ្នឹងទៅ ចូលចិត្តអីដាក់ហ្នឹងណាបងប្អូនហើយយើងកោវក់កោវក់វាឲ្យស្អាតមកណាបងប្អូនដាក់ឲ្យវាចេញពណ៌ជើងក្រងណាបងប្អូនឲ្យវាមានជាតិដាក់ស្ករប៊ីចេងតាមតំណងចំណូលចិត្តហើយកុំភ្លេចលូចទឹកបន្តិចផងបងប្អូនហើយដាក់រ៉ូឌីទឹកត្រីកុ3បន្ទាប់មកទៀតយើងយកសាច់មាន់របស់យើងដែលលីងមុនហ្នឹងបងប្អូនយកមកដាក់ហើយយើងបល់ចូលគ្នាមកបងប្អូនឲ្យវាមានរសជាតិឆ្ងាញ់ចឹងណាបងប្អូនបងប្អូនហាមមកបញ្ចុកម៉ាត់ជាតិណាបងប្អូនអើយអរគុណច្រើន។